ជំរាបសួរបងប្អូនទាំងអស់គ្នានិងសួស្តីបងប្អូនសិស្សានុសិស្សជាទីរាប់អានសូមស្វាគមន៍ជាថ្មីមកកាន់វីដេអូរបស់នាងខ្ញុំថ្ងៃនេះដែរខ្ញុំនឹងលើកយកប្រធានបទមួយទាក់ទងនឹងភាពរស់ទឹកសាបតាមការផ្ដល់មតិរបស់បងប្អូនស្រីម្នាក់នៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញពីអេប៉ុងកាលពីប្រហែលថ្ងៃមុនវីដេអូនេះដែរខ្ញុំបានព្យាយាមស្រាវជ្រាវរកព័ត៌មានក្នុងវីដេអូដែលពាក់ព័ន្ធដើម្បីបង្ហាញជូនបងប្អូនឲ្យបានច្រើនដែរប៉ុន្តែមិនសូវសម្បូរដោយភាពរស់ដទៃនោះទេអាចថាមកពីពួកគេជាសត្វដែលមានទំហំតូចពេកឬក៏មិនសូវមានអត្ថប្រយោជន៍នៅក្នុងប្រព័ន្ធអេកូឡូស៊ីក៏ថាបានតែទោះជាយ៉ាងណាជាបន្តទៅទៀតនេះខ្ញុំនឹងបរិយាយអំពីអ៊ីតថាតើអ៊ីតជាប្រភេទភាវរស់ស្ថិតនៅក្នុងសាខាអ្វីនៃរជ្ជសត្វនិងមានលក្ខណៈបែបណាចា៎កុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ចំណុចសំខាន់ទាំងអស់គ្នាតែម្ដងនៅក្នុងវីដេអូនេះខ្ញុំបានលើកយកនៅ4ចំណុចសំខាន់របស់អ៊ីតទី1គឺបង្ហាញអំពីលក្ខណៈទូទៅរបស់អ៊ីតអ៊ីតឬក៏អ៊ីត្រាគឺជាសត្វឥតឆ្អឹងកងស្ថិតនៅក្នុងក្រុមសាឡង់តេរ៉េសាខាគ្នីដែនៃថ្នាក់អ៊ីដ្រូសូអែវាជាសត្វពហុកោសិកាដែលរស់នៅក្នុងទឹកជាពិសេសគឺទឹកសាបបច្ចុប្បន្នអ្នកវិទ្យាសាស្ត្របានប៉ាន់ប្រមាណថាមានអ៊ីតប្រហែល30ទៅ40ប្រភេទដែលត្រូវបានគេស្គាល់នៅលើពិភពលោកអ៊ីតមានទំនាក់ទំនងជិតស្និទ្ធជាមួយខ្ញែសមុទ្រនិងត្អន់សមុទ្រដែលធ្វើឲ្យរូបរាងរបស់វាមានលក្ខណៈស្រដៀងគ្នាអ៊ីតមានរាងជាប៉ូលីបមាឌតូចប្រវែងជាមធ្យមពី5ទៅ30មីលីម៉ែត្រហើយភាគច្រើនមិនអាចមើលឃើញបានច្បាស់ដោយភ្នែកទទេនោះទេត្រូវប្រើកែវពង្រីកឬមីក្រូទស្សន៍ដើម្បីសង្កេតឲ្យបានលម្អិតចំណុចទី2ការចិញ្ចឹមជីវិតរបស់អ៊ីតគឺជាមាំងសាសីដែលចិញ្ចឹមជីវិតដែលចាប់សត្វតូចៗនៅក្នុងទឹកមានដូចជាចៃទឹកពពួកគ្រូស្តាសេតូចៗនិងមានដង្កូវទឹកផងដែរការចាប់ចំណីរបស់អ៊ីតមានលក្ខណៈពិសេសខ្លាំងដោយវាប្រើកោសិកាពឹសហៅថានៃម៉ាតូស៊ីដែលស្ថិតនៅលើដៃរបស់វាកោសិកានេះអាចបាញ់សរសៃពឹសក្នុងពេលតែមួយដើម្បីចាក់ឬចាប់ចំណីមុននឹងនាំចូលទៅក្នុងមាត់សម្រាប់រំលាយអាហារអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៅទៀតនោះនៃម៉ាតូស៊ីមួយអាចប្រើបានតែម្ដងប៉ុណ្ណោះហើយអ៊ីតត្រូវចំណាយពេលប្រហែល48ម៉ោងដើម្បីបង្កើតកោសិកាពឹសថ្មីជំនួសចំណុចទី3អេកូឡូស៊ីរបស់អ៊ីតរស់នៅក្នុងបឹងត្រពាំងស្រះនិងទន្លេដែលមានទឹកស្ងប់និងស្អាតជាទូទៅវាភ្ជាប់ខ្លួនទៅនឹងរុក្ខជាតិទឹកភ្ជាប់ខ្លួនទៅនឹងថ្មឬវត្ថុរឹងផ្សេងៗទៀតនៅក្នុងទឹកអ៊ីតមានចលនាតិចតួចដោយការពត់ពេនដៃឬការប្រែទីតាំងយឺតអ៊ីតខ្លះមានទំនាក់ទំនងស៊ីមបៃអូស៊ីសជាមួយសារាយឯកោសិកាក្លរ៉េឡាដែលរស់នៅក្នុងប្រហោងរំលាយអាហារសារាយនេះផ្ដល់ពណ៌បៃតងដល់អ៊ីតនិងជួយផ្គត់ផ្គង់អាហារតាមរយៈដំណើរការរស្មីសំយោគខណៈអ៊ីតផ្ដល់ការការពារនិងទីជម្រកឲ្យសារាយទី4ការបន្តពូជរបស់អ៊ីតអាចបន្តពូជបានពីរបៀបសំខាន់ទី1ការបន្តពូជដោយឥតភេទរបៀបដែលជួបញឹកញាប់បំផុតគឺ budding ពន្លកតូចមួយដុះចេញពីរាងកាយមេហើយពេលលូតលាស់ពេញវ័យវាផ្ដាច់ចេញក្លាយជាអ៊ីតថ្មីដែលមានសេនេតិកដូចមេបេះបិទការបន្តពូជបែបនេះភាគច្រើនកើតឡើងនៅរដូវក្តៅអ៊ីតក៏មានសមត្ថភាពដំណោះឡើងវិញយ៉ាងខ្ពស់ផងដែរបើរាងកាយវាត្រូវបានកាត់ជាបំណែកតូចបំណែកទាំងនោះអាចដុះឡើងវិញក្លាយជាអ៊ីតថ្មីបានប្រសិនបើវាមានអ៊ិចតូដែមនិងអង់ដូដែមការបន្តពូជដោយភេទភាគច្រើនកើតឡើងនៅរដូវត្រជាក់អ៊ីតភាគច្រើនមានភេទញីនិងភេទឈ្មោលដាច់ដោយឡែកពីគ្នាប៉ុន្តែមានប្រភេទខ្លះក៏ជាសត្វរួមភេទដែរបន្ទាប់ពីការបង្កកំណើតស៊ុតនឹងបង្កើតសម្បករឹងដែលអាចធន់នឹងលក្ខខណ្ឌអាកាសធាតុត្រជាក់ពេលដល់លិទាខៈរដូវស៊ុតនឹងញាស់ក្លាយជាអ៊ីតថ្មីក្នុងទម្រង់ជាប៉ូលីបឬអ៊ីតពេញវ័យចា៎ហើយអ្វីដែលជាចំណុចសំខាន់របស់ប្រភេទភាវរស់នេះគឺត្រង់ថាវាគឺជាប្រភេទសត្វដែលមានដំណោះឡើងវិញខ្ពស់បើកាលណាវាដាច់នៅបំណែកណាមួយចេញពីសារពាង្គកាយរបស់វាឬក៏ពួកគេត្រូវបានកាត់ផ្ដាច់ចេញពីសារពាង្គកាយណាមួយក្នុងករណីដែលមានអ៊ិចតូដែមនិងអង់ដូដែមគ្រប់គ្រាន់នោះវានឹងដុះដំណោះឡើងវិញคล้ายទៅជាអ៊ីតពេញវ័យចា៎វីដេអូ
របស់នាងខ្ញុំឈានមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមរហូតដល់ចប់ប្រសិនបើបងប្អូនចង់ដឹងពីលក្ខណៈរបស់ភាវៈរស់ផ្សេងទៀតសូមផ្ដល់មតិក្នុងវីដេអូនេះនាងខ្ញុំនឹងរៀបចំជូនក្នុងវីដេអូក្រោយជាថ្មីម្ដងទៀតសូមអរគុណនិងជួបគ្នាជាថ្មីក្នុងវីដេអូបន្តទៀត